សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងចម្លើយចេញពីមាត់របស់លោកប៉ែតសម្រាប់ទៅនឹងការចូលរួមច្រៀងជាមួយនឹងលោកយ៉ែមសំអូននិងអលិចចន្ទ្រានៅក្នុងកម្មវិធីពិព័រណ៍សម្លៀកបំពាក់មួយដែលមានការចូលរួមដោយលោកបឺតសម្រាប់កាលពីដើមខែធ្នូទៅថ្មីថ្មីកន្លងនេះគឺលោកបឺតសម្រាប់បានផ្ដល់បទសម្ភាសន៍ទៅកាន់អ្នកសារព័ត៌មានជាច្រើននៅកំឡុងពេលនោះសំណួរចាក់ដោតមួយបានធ្វើការលើកឡើងពាក់ព័ន្ធជាមួយនឹងការចូលរួមច្រៀងក្នុងវង់តន្ត្រីផ្សេងផ្សេងរបស់អ្នកដែលចូលរួមធ្វើបង្កើតរបស់តារាជាច្រើនដែលបង្កើតវង់តន្ត្រីក្នុងនោះមានដូចជាលោកពូណយវ៉ាណេតបាទលោកចនលិចចន្ទ្រាលោកចែមសំអូននិងវង់តន្ត្រីល្បីល្បីដទៃផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាដោយការលើកឡើងបែបនេះគណៈពេដែលមានព័ត៌មានចោទសួរថាតើលោកបឺតសម្រាប់នឹងចូលច្រៀងនៅក្នុងវង់តន្ត្រីរបស់លោកចែមសំអូនដែរឬទេក៏ព្រោះថានៅពេលកន្លងមកលោកចែមសំអូនគឺមានទំនោរទៅកាន់លោកយាយខៅថងញុតដែលមិនពេញចិត្តរូបលោកនោះទេលោកបឺតសម្រាប់បានបញ្ជាក់យ៉ាងច្បាស់ថាតាំងខ្លួនជាតារាចម្រៀងគឺមិនអាចប្រកាន់បាក់ពួកឬក៏មិនប្រកាន់ទីកន្លែងច្រៀងបាននោះទេឲ្យតែមានពុកម៉ែបងប្អូនតម្រូវឲ្យច្រៀងគឺរូបលោកច្រៀងទាំងអស់ហើយចំពោះរឿងរ៉ាវផ្សេងផ្សេងទៀតគឺរូបលោកទុកមួយដល់ឡែកនៅកំឡុងពេលនៃការផ្ដល់បទសម្ភាសលោកបឺតសម្រាប់ផ្ដល់នៅស្នាមញញឹមទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដោយរីករាយហើយរូបលោកបញ្ជាក់ថែមទៀតថានៅកំឡុងពេលនៃការមានអាហ្វៀរច្រើននេះរូបលោកក៏មិនភ្លេចនោះដែរក្នុងការហាត់ពត់សម្លេងឲ្យបានល្អជៀសវាងការភ្លៀងភ្លាត់នៅពេលដែលឡើងច្រៀងបទចម្រៀងនៅក្នុងកម្មវិធីធំធំរបស់អភិជនឬក៏អង្គការឯកឧត្តមនាពេលកន្លងមកគេឃើញថារូបលោកបានចូលរួមនៅក្នុងកម្មវិធីលំដាប់អភិជនជាច្រើនមានដូចជាកម្មវិធីរបស់អភិបាលក្រុងរាជធានីភ្នំពេញអ្នកអង្គការមងរទ្ធីនិងអ្នកអង្គការសៀងណាំជាដើមនៅកំឡុងពេលនៃការច្រៀងនោះគឺទឹកដមសម្លេងរបស់លោកពិតជាពិរោះខ្លាំងហើយត្រូវទៅតាមអក្ខរាវិរុទ្ធខ្លាំងណាស់ដោយមានការកែតម្រូវពីលោកគ្រូលេងប៊ុនណាតជាដើមបាត់ថាលោកបាត់សម្រាប់មិនបានធ្វើការបង្ហាញទូទៅពាក់ព័ន្ធជាមួយនឹងព័ត៌មានផ្ទាល់ខ្លួនពិតមែនក៏ប៉ុន្តែតាមរយៈការសង្កេតនេះពេលកន្លងមកគឺរូបលោកពិតជាប្រឹងប្រែងខ្លាំងមែនចំពោះជីវចម្រៀងដែលរូបលោកទៅនឹងប្រឡូកនៅខែមិថុនាឆ្នាំ2023នេះហើយកំឡុងពេល6ខែដែលរូបលោកបានប្រឡូកនេះគឺទទួលបានលទ្ធផលល្អស្ទើរតែមិនគួរជឿឡើយតាមរយៈ channel ព័ត៌មានតារាដែលធ្វើការចេញផ្សាយនៅអត្តបទពាក់ព័ន្ធជាមួយនឹងការសម្រេចចិត្តចូលរួមច្រៀងឬក៏មិនច្រៀងជាមួយលោកយ៉ែមសំអូនកាលពីពេលថ្មីថ្មីនេះគឺមានមតិភាគច្រើនបានលើកឡើងថាគួរតែលោកបឺតសម្រេចកុំប្រកាន់បាក់ពួកអីហើយការដែលលោកបឺតសម្រេចត្រូវតែច្រៀងនៅគ្រប់កម្មវិធីទាំងអស់ដើម្បីបង្កើនប្រជាប្រិយភាពហើយក៏ស្របចិត្តទៅតាមអ្នកគាំទ្រដូចគ្នាដែរនៅក្នុងនេះប្រសិនបើអ្នកខ្លះគាត់ស្រឡាញ់វង់តន្ត្រីរបស់លោកយ៉ែមសំអូនឬក៏អលិចន្ទ្រាជាដើមហើយចង់អញ្ជើញលោកបឺតសម្រាប់ចូលរួមនោះ
គឺពិតជាមានភាពល្អប្រសើរហើយប្រសិនបើលោកបាទសម្រេចមិនគ្រប់គ្រងឬក៏មិនចូលច្រៀងនៅក្នុងវង់តន្ត្រីយ៉ែមសំអូនឬក៏វង់តន្ត្រីអលិចចិនត្រានោះរូបលោកនឹងបាត់បង់នៅឱកាសបន្ថែមទៀតចំណែកឯការគ្រប់គ្រងពីពុកម៉ែបងប្អូនក៏ចាប់ផ្ដើមស្រកចុះផងដែរព្រោះអវត្តមាននៅក្នុងកម្មវិធីរបស់ពួកគាត់មួយទៀតប្រសិនបើលោកបាទសម្រេចព្រមព្រៀងឬក៏មានការចូលរួមដោយដែលមានការលើកឡើងពីមាត់របស់លោកផ្ទាល់ថាលោកនឹងចូលរួមនៅក្នុងកម្មវិធីដែលមានការអញ្ជើញពីវង់តន្ត្រីនានាដូចជាលោកយ៉ែមសំអូនឬក៏លោកច័ន្ទត្រាជាដើមនោះគឺរូបលោកនឹងបង្កើតនៅប្រជាប្រិយភាពថែមទៀតជាមិនខានតាមរយៈការណិតស្រឡាញ់របស់ភ្ញៀវកិត្តិយសដែលបានចូលរួមនៅក្នុងកម្មវិធីមិនថាខួបកំណើតមង្គលការឬក៏ឡើងកិច្ចឋានថ្មីចំណុចមួយដែលលោកបាទសម្រេចបានបង្អាក់ទុកមិនបង្ហើបជូនទៅកាន់ពុកម៉ែបងប្អូននៅពេលនេះគឺចំណុចរសើបពាក់ព័ន្ធជាមួយនឹងការរៀបចំគ្រួសារថ្មីរបស់លោកដែលគេដឹងយ៉ាងច្បាស់ថារូបលោកខ្លាចចំពោះម៉ែអស់រយៈពេលច្រើនឆ្នាំដែលកំពុងតែមើលថែកូនរបស់លោកទាំងពីរហើយមិនបានបង្ហាញវត្តមាននារីណាផ្សេងដូចជាពេលមុននោះទេហើយរូបលោកក៏បញ្ជាក់កាលពីមុនដែរថានឹងមានកម្រងរៀបចំនៅគូអនាគតថ្មីតែរហូតមកទល់នឹងពេលនេះគឺមិនឃើញរូបលោកបង្ហាញវត្តមាននារីណាម្នាក់ដើររួមជាមួយរូបលោកក្នុងការចូលរួមកម្មវិធីនានាឬក៏នៅកិច្ចឋានរបស់លោកឡើយដូច្នេះប្រសិនបើលោកចែមសំអូនឬក៏អលិចចន្ទ្រាដែលមានវង់តន្ត្រីលំដាប់អភិជនហើយចង់អញ្ជើញលោកបាទសម្រាប់ចូលរួមដែរនោះគឺរូបលោកនឹងចូលរួមមិនបដិសេធនោះឡើយដូចគ្នាជាមួយនឹងការចូលរួមជាមួយវង់តន្ត្រីរបស់លោកគ្រូណយវ៉ាណេតនៅពេលកន្លងមកនៅក្នុងកម្មវិធីខួបកំណើតរបស់អុកញ៉ាម៉ុងរិទ្ធីនោះឃើញថាលោកបាទសម្រាប់មានប្រជាប្រិយភាពទ្វេដងដោយកំឡុងពេលនោះគឺដោយការមានទឹកចិត្តអាណិតស្រឡាញ់ពីអុកញ៉ាម៉ុងរិទ្ធីរូបលោកក៏ទទួលបាននូវប្រាក់លើកទឹកចិត្តផងដែរហើយក៏ចាំបានថានៅពេលដែលលោកបាទសម្រាប់ចូលរួមកម្មវិធីរបស់អុកញ៉ាម៉ុងរិទ្ធីកាលពីដំបូងនោះគឺរូបលោកទទួលបានតម្លៃខ្លួនប្រមាណលើសពី500ដុល្លារនិងមានលុយបន្ថែមទៀតជាការលើកទឹកចិត្តដូចគ្នាដូច្នេះប្រសិនបើលោកបាទសម្រាប់ចូលរួមនៅក្នុងកម្មវិធីនានាជាមួយនឹងវង់តន្ត្រីរបស់លោកចែមសំអូននោះវត្តមានរបស់លោកក៏ដូចជាការបង្ហើទឹកដមសម្លេងរបស់លោកនៅក្នុងកម្មវិធីនោះធ្វើឲ្យតាក់ទាញទៅដល់អុកញ៉ាមហាសិទ្ធិនិងអភិជនបន្ថែមទៀតនោះឱកាសនៃការច្រៀងរបស់លោកនៅក្នុងកម្មវិធីធំៗដូចជាកម្មវិធីរបស់អភិបាលរាជធានីភ្នំពេញកាលពីពេលថ្មីៗកន្លងទៅរូបលោកនឹងមានឱកាសទ្វេឡើងដូចគ្នាភ្ជាប់ជាមួយនឹងព័ត៌មាននៃការចូលរួមក្នុងកម្មវិធីពិព័រណ៍សម្លៀកបំពាក់របស់លោកបាទសម្រាប់ដែលត្រូវបានធ្វើជាតំណាងទូតសុឆន្ទៈឲ្យហាងមនីនិតនេះរូបលោកស្លៀកឈុតសម្លៀកបំពាក់នៅក្នុងតម្លៃ1000ដុល្លារដែលជាឈុតគូស្នេហ៍ចំណាយតម្លៃខ្លួនរបស់លោកប្រហែលជាមិនតិច1000ដុល្លារនោះដែរព្រោះគេដឹងថាកាលពីរូបលោកផ្សព្វផ្សាយឲ្យបរិយា HM លាក់ទីហូមនោះក៏ទទួលបានតម្លៃខ្លួនខ្ពស់គួរសមដូចគ្នាសូមបញ្ជាក់ថាក្នុងកំឡុងពេល6ខែរូបលោកសល់នៅទ្រព្យសម្បត្តិមួយចំនួនដូចជាឡានផ្ទះប៉ុន្តែអត្តចរិតរបស់លោកគឺមិនផ្លាស់ប្ដូរនោះទេឲ្យតែមានការអញ្ជើញចូលរួមពីពុកម៉ែបងប្អូនគឺរូបលោកតែងតែចូលរួមជានិច្ចអ្វីដែលគួរឲ្យអាណិតលោកបាទសម្រាប់បំផុតនោះគឺទទួលបានព័ត៌មានថ្មីមួយថារូបលោក
បានលក់សេះចំនួន2ក្បាលដែលលោកមើលថែតាំងពីតូចតូចយកទៅជួសជុលផ្ទះលោកឪពុកដែលនៅខេត្តស្ទឹងត្រែងដែលព័ត៌មាននេះគួរឲ្យសោកស្ដាយនិងអាណិតទៅកាន់លោកបឺតសម្រាប់ជាទីបំផុតបើសរុបមកវិញនោះគឺលោកបឺតសម្រាប់បានធ្វើការព្រមព្រៀងនៅក្នុងការចូលរួមកម្មវិធីនានាដែលមានការអញ្ជើញពីលោកយ៉ែមសំអូននិងអលិចចន្ទ្រាឲ្យតែពួកគាត់អញ្ជើញហើយរូបលោកមិនប្រកាន់ទីកន្លែងឬក៏បាក់ពួកនោះទេក្នុងនាមជាតារាចម្រៀងមួយរូបចំណែកឯរឿងរ៉ាវផ្សេងផ្សេងទៀតគឺរូបលោកនឹងផ្ដល់ជូនជាបន្តបន្ទាប់អំពីព័ត៌មាននានាដែលរូបលោកបាននឹងអាប់ដេតជូនពុកម៉ែបងប្អូននាពេលខាងមុខបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។